quy chuẩn. Ông chúng ra các mặt to các nhà ca nội tệ thì sạm nạc ca sạm nạc ca nơi thay ní ông nhà nâng vừa sạm nạc ca mặt to sạm đây thay như điệp rõ ông phi tục sau với tình yêu nâng chia sạm nạc cam nâng sạc khai cam rồi bọt đâm đang rọp bình ní ức xuân lái ở bình chóp hay nâng bắt đầm sạm sạc khai cam sạ xây đềm hình ra tình yêu phi thi thi đề bà dù vùng buồn rời sạm giữa bấy bẹp bọn nâng ông hết mình tì sạm sạc ô gần xanh hay bộc lực ông ca thì bị ô đang quay các bài đang mà đang rọt vào nền đất ngày ní cứ lục bôn lầm hủ làm gì xâm nạc cá lục em hỏi là đi cam vì thành phía bờ tam biên áo bờ tam biên phía kia đang bộc lộ để ao nhầm đây có hẳn chưa nhà cho rùm được không cảnh xâm nạc cá ngày ní sung group lục thiên xâm rạp xâm nạc cá ngày ní làm gì có xâm có khinh thá group phía kia đang ở nơi rừng cái ní miền bờ tam biên ủy lại lục nôn chía miền bờ tam biên nô bản tụp khung khuôn khang crom sa sạp nà cani đời lục na sông lệ bong sứt miền bờ tam biên đời toal pi bản tụp sạp nà cani nốt ngay đi lịch khất lệ bong sứt rồi bao lục nôn chía ban bạc cột đo cả làm chi rui hải đa mặt đăng rập về ní đài trâu một thay như pro bom pi tụt sọc về tiền đế đừng than phep chu sạp nà cam bản to bản chọp nốt ngay đi cứ lục ôi xuân lại lúc nông ông long pê đi ca thay tục sau ní miền bộc lực ông ca thì bị ố cứ lục bún lầm hùa ông quỳ các bé đa mặt đăng rập về ní đa mặt đăng rập về ní nâng bộc lực ông ca thì bị ố miền vật miền rồi hai lúc nông mình tục sau nà cani lúc ngày đi đây miền xã xây bằng rong rùa đây miền hạt niêm p t c w cùng buôn rồi sam sập bảy sạ xây ban bị chẹt tha tam sản phẩm được cọt ạch đắng cứ cọt mình miên tụm nẹt tụm nong nhiệt độ hắt rư nhiệt bốn chỉ mũi đường chuyên chọt cho từng pi rùp cứ lục nuôn chia đường lục kiều sầm phón rư phe kí đa mình đang đặt vị đi nằm mũi để trâu ban từ tu scol được nong được cả đây đi tỉ sạ xây ban phơi sầm bọt rụi hơi nô chủng phu mốc tàn bỏng lại ní cam bị bực mình đi số mà quân lục thiền bà quân chỉ tập bóng đi ông nhầm ra tầm rạch lưu tầm nào xong đồ bọc chân chụp chọt nguồn chia chỉ muốn sấn ông nhầm ra bàn tù lịch khách thông lẽ bóng sất cho ruộng sạm nạc đại toa khăn ông bà tục sạm nạc ní đồ bọc chân chụp chọt nguồn chia cho ngày tì pi khai mì nia chân nằm bì bọn đọc bùa mũi đại bàn bà chạy thác đại con mình bành hà sọc cục hiếp chứ các bà chư chung kèh mình ai dân cư dũ bán mình ai chong ở rằm bằng dũ nâng đàm bây miền lạc tập hiếp cho ruộng sạm nạc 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 luôn thông lẽ bóng sứt cho rùm nâng viên vật tầm miền đại phụ tố lực nông bộ tục sạm nạ cá nơi thang ngày tì pi khai mì nia chân nàm bì văn nộp mùi bàn khơi cầm nọt hát bình nứt sọc cập hiếp nhuận chọp chọt nguồn chia để phương lạc đại cừu bẹt bạch chạm cá bình nứt phía ba thay tòm sọc cập hiếp nhuận chọp chọt nơi ở vô tố có cho thang ngày tì pi khai mì nia chân nàm bì văn nộp mùi bàn cọt tầm có phí giật thang đập hiếp sọc cập hiếp và lộn nguồn chia nơi thang ngày ní tham biên nạ cá rạch sư chẳng kết vừa mục mình ai chẳng quỳ dù bán nâng ban bắt đầu là nốt xa tha xong mai ông nhầm nè anh nhạt ở lục nôn chia cho ruộng tam đàn cây trầm cá nó sạm nà cá vì mình túc khăn cầm xa sạm nà cá đi ai liều mù lụt than đi nâng dùng tam mật bình nhạt này bị thiên phải sớm mùi pram này bị thiên tây khăn ông vô tổ có ông nhầm nè anh nhạt ở trên cuộc chọn nôn chia cho ruộng nó tam đàn cây trầm cá sạm nà cá vì dùng ngay vì mình túc không khuôn mùi sạm nà cầm xa sạm cá đi tam dẹo bộ câu so tuốt sản phẩm dẹp bê sạm nà cá pin mùi thằng ngày đi một cọp bộ lực phải cho tuốt cho bọn thọ tuốt, sản phẩm chuẩn chụp cho nôn chia ai cho rùm, đường tam đàn cây chầm nà cá sạm, nà cá bị chầm ngay cái nông bị dập pin này cây chầm nà cá sạm nà cá sản phẩm ngày nỉ. Chia bắt đầu từ nay âm nhạc đào bị cây chuẩn từ giả, bây giờ đồng ăn trái chiết, đâm bay mình to cá tăng sâm nô đánh đào chụp bộ đang bắt đang rập vào nỉ. Thank you, Mr. President. Good morning, Your Honor. Good morning, Council. Good morning, Mr. Uch Sunlay. Thank you for coming back again today. We have a few more questions for you on behalf of the co-prosecutors. On behalf of the co-prosecutors, when we left off yesterday, you just confirmed that one of the villagers had been killed. You had been informed that one of the villagers who had informed you of the execution of your wife and children and the other women and children was an individual named Toll, who had been killed by the villagers.
ក៏ដូចជាការហើយឈ្មោះធុលក៏បានឃើញការសម្លាប់នេះដោយផ្ទាល់ភ្នែកផងដែរ សូមអរគុណសូមគោរពលោកប្រធានអង្គចៅក្រមអ្នកភូមិម្នាក់នឹងឈ្មោះធុលជាអ្នកដែលបរទេសគោដឹកក្រុមគ្រួសារចៅកាត់វៀតណាមនេះទៅកន្លែងពិឃាតគាត់ក៏បានឃើញគាត់មានការញយចំប្រាប់គាត់បានលបលួចលួចមើលមិនបានមើលពេញទាំងអស់ទេ បាទដោយពួកប្រធានកងឆ្លួមមានឈ្មោះអុកតាំងហ៊ីនដេញអត់អោយមើលបានអស់ហើយដូចនេះកូនក្មេងទាំងអស់នោះត្រូវពួកមេពេជ្ឈឃាតដេញចាប់ប្រផភីងទក់វាលព្រៃស្មៅនឹងត្រែងទាំងអស់នោះដើម្បីចាប់បោកសម្លាប់ចោលនៅក្នុងដៅក្រោមដើមក្ដុលនៅក្បាលកោះត្រង់ឃុំកោះត្រង់សង្កាត់កោះត្រង់ខេត្តកោះចេះគឺទល់មុខខេត្តកោះចេះ ខ្ញុំបានទទួលព័ត៌មានតែពីលោកធុលនឹងបានតែប៉ុណ្ណឹងទេបាទសូមអរគុណ មានអាយុប្រមាណដែរនៅពេលដែលគេសម្លាប់ក្មេងៗនោះបាទសូមអរគុណនៅពេលដែលគេសម្លាប់កូនក្មេងនោះកូនខ្ញុំបាទនឹងមាន 3 នាក់គឺប្រុស 2 នាក់ស្រី 1 នាក់កូនច្បងឈ្មោះសុធីរាអាយុ 8 ឆ្នាំកើតឆ្នាំ 70 មកទល់នឹង 78 កូនបន្តឈ្មោះសុធីរៈ កើតឆ្នាំ 1975 រីឯកូនប្អូនឈ្មោះសុធីតាប្រហែលជាជាង 1 ខួបប៉ុណ្ណោះទេបាទជាស្រីសូមអរយោបល់បាទ And do you know why your wife and children were targeted? ហេតុអ្វីបានជាប្រពន្ធនិងកូនៗរបស់លោកនេះคล้ายជាគោលដៅនៃការសម្លាប់នេះ បាទសូមអរគុណ ខ្ញុំបាទដឹងថាប្រពន្ធនិងកូនខ្ញុំនឹងពិតជាគោលដៅសំខាន់របស់ពួកមេដឹកនាំប៉ុលពតនឹងហើយដែលត្រូវសម្លាប់ពីព្រោះម្ដាយក្មេកឈ្មោះវៀងធីបេនឹងជាកូនកើតវៀតណាម ហើយយកទៅបាត់យូរហើយដោយឡែកប្រពន្ធនឹងកូននឹងគឺជាចៅកាត់វៀតណាមទៀតគឺពិតជាមិនអាចកិច្ចរួចពីការតាមចាប់សម្លាប់របស់ពួកមេពេជ្ឈឃាតទាំងអស់នោះទេទីមួយដោយសារប្រវត្តិរូបយើងនៅភូមិឃុំគេដឹងច្បាស់ថាយើងទៅគ្រូបង្រៀនមែនជនជាតិខ្មែរមែនប៉ុន្តែយើងយកប្រពន្ធកូនជាចៅកាត់កូនកាត់វៀតណាមមកខ្ញុំបាទដឹងតែប៉ុណ្្នឹងទេបាទ Do you know why, in addition to your wife, your children were also taken to be executed? លោកមានដឹងអ្វីបន្ថែមពីលើការដែលគេយកប្រពន្ធនិងកូនៗរបស់លោកទៅសម្លាប់នេះដែរទេ? បាទសូមអរគុណ ការដែលខ្ញុំបានដឹងគឺខ្ញុំបានដឹងនឹងយូរថ្ងៃខែហើយដែរ តែអត់មានលទ្ធភាពឬវិធីអីឬអ្វីដើម្បីនឹងដោះស្រាយដោយភាពទុញទាល់ក្នុងគំនិតនឹងរដ្ឋាភិបាលក៏មិនរួចដែរ ពីព្រោះមើលឃើញថាពួកគណៈសហគមន៍នេះតាមដានប្រវត្តិមនុស្សរស់នៅអានេះកូនអានេះកូនអានោះអីគឺ
ពីក្នុងរូបរាងកាយយើងឲ្យផុតពីទុក្ខសោកខ្លះពេលខ្លះយើងតាំងទ្រូងអួលណែនដោយគេកាត់ថ្លើមប្រមាណចុកពើផ្សារទាំងអស់មិនអាយរាយរ៉ាប់ប្រាប់អ្នកណាឲ្យគេជួយបានម្ល៉េះហើយមានតែខ្លួនឯងប៉ុណ្ណោះដោយសារឃើញថានេះហើយគឺជាសោកអ្នកកម្មស្មារតីខ្លួនខ្ញុំតល់ក៏ដូចជាប្រព័ន្ធសង្គមជាទីស្រឡាញ់ឲ្យពុកលោកអ្នកនាំមានគុណ ជាទីស្រឡាញ់និងជាទីគោរពបានបាត់បង់ទៅហើយដោយឡែកខ្លួនខ្ញុំផ្ទាល់ទៀតត្រូវគណៈសហគមន៍គេមកលួចប្រាប់ថាឡាយឯងប្រយ័ត្នព្រោះមានឈ្មោះខ្លួនឯងនឹងងៀងយ៉ាងឡាយគឺជាខ្សែសេបេបង្កប់នៅក្នុងសហគមន៍ពីរនេះដូច្នេះទុកព្រួយទួនគ្នាអស់ពីប្រព័ន្ធកូនពុកក្មេកម៉ែក្មេកពុកបង្កើតឲ្យខ្លួនយើងនឹង ពិតជាមិនអាចរស់រៀនមានជីវិតទេព្រោះដល់ស្ដាប់ឮសំឡេងនឹងដែលគេមកសັບគ្រាបថារហូតដល់ពេលដែលចុងក្រោយថ្ងៃ2ធ្នូ78ចុងឆ្នាំយើងបានឮសូរសំឡេងក្រឹមក្រឹមពីនាយមកនឹកថាអស់លោកអ្នកឯណាដែលបានមករំដោះខ្ញុំឲ្យរួចផុតពីក្រញាំនៃរបបខូខើព្រៃផ្សៃបលៃពុយសាសអន្តរដ្ឋីនេះ Mr. Uch Sunlay, you explained that you believe your life was targeted for execution បានបញ្ជូលថាប្រពន្ធរបស់លោកខ្លាចជាគោលដៅនៃការសម្លាប់នេះដោយសារថាគាត់មានសាវតាជាតិនឹងជាវៀតណាមដែលលោកដឹងទេថាហេតុអ្វីបានជាកូនរបស់លោកនេះដែលលោកមានកូនជាមួយប្រពន្ធជាវៀតណាមក៏ខ្លាចជាគោលដៅនៃការសម្លាប់នេះដែរ បាទសូមអរគុណ ខ្ញុំបាទនឹងដឹងច្បាស់ហើយថាប្រព័ន្ធនឹងកូនជាវៀតណាមដូច្នេះកូននឹងគឺជាចៅកាត់វៀតណាមពីព្រោះទ្រឹស្ដីរបស់មេដឹកនាំជាន់ខ្ពស់នឹងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបកម្ពុជាប្រជាធិបតេយ្យនឹងបានផ្សព្វផ្សាយទៅដល់ថ្នាក់ក្រោមទាំងអស់ថាជីស្មៅត្រូវជីទាំងរឹសបាននេះថាបើយកប្រព័ន្ធនឹងកូនដែលជាចៅកាត់វៀតណាមអាចៅទួតចៅលួតចៅអីក៏ដោយ ក៏ជាវៀតណាមជាខ្សែការសេបេទាំងអស់នេះបាទនេះគឺដឹងច្បាស់យល់ច្បាស់ដោយមើលឃើញនឹងការតាមដានសាវតាជាតិរបស់ពួកកងឈ្លបនៅក្នុងសហគមន៍ក៏មួយរហូតដល់ក៏ 5 គឺអញ្ចឹងបាទសូមអរយុបល់ You just mentioned a policy. Look, the plan is to implement your buy. You just mentioned a policy. Look, the plan is to implement your buy. That you heard. That look, when cutting the grass, you have to dig up the roots of the grass. But you smell. Throw the chicken roots. Explain what that policy. តលោកអាចពន្យល់ទ្រឹស្ដីនេះពាក្យស្លោកនេះជូនអង្គជំនុំជម្រះឲ្យលំអិតបន្តិចបានទេបាទសូមអរគុណទោះបីខ្ញុំបាទមិនមែនជាអ្នកនយោបាយមកពីពាក្យថានៃយៈបូកនឹងឧបាយគឺក៏ល្បិចកិច្ចក៏សពបែបយ៉ាងក៏ពិតមែនតែខ្ញុំ បានរៀនសូត្រយល់ដឹងផ្នែកវប្បធម៌គឺយល់ច្បាស់ថាបើថាជីកស្មៅជីកទាំងរឹសបានន័យថាចង់យកស្មៅមែនតែត្រូវជីកឲ្យអស់រឹស
đẹp smile nâng từ khả na cả đời bên sẽ làm một cõi đi chùm rơi bên na cả đời anh nâng chia này thạm bà để rúm cứ cho bạn dò chẳng mà đối cho này mơ khơi tha bất chìa mình ai kích rút ông pi ca tam đan group sắp bẹp dàng này bụ con chlô Campuchia chia thập tay nâng bàn tê mà xong ơ xong chọn dự bỏ You mentioned earlier this morning one of the perpetrators of the execution was a man named Uk Thang Hin. Do you remember the names of any of the other individuals that participated in the killings of the women and children that you described? Do you remember the names of bạn xong ở cuốn mua trà đây đại chia bị chật khiết tặng ở nung cứ giờ khi ông này chăm bàn nung scroll bị buồn này ở nung rồi này không phum nung khom nung mà bắn tạt phơi chia con chlua đạp vào vốt ỏi xả có nung bùa lại bùi xả nung cứ miên mua đôi to từ để khi ông bàn chăm ốc tăng hiên nó cứ chia mề bà cho bón nó rớt mà nó lẹ luôn buồn nó mà nó ở đây sát mà tì pi chmua đầm miệt tiếp sẽ đáng bần tay sọ ruồi bây chmua à mong hiền miệt côm bố tay này thông thông buồn chmua à ruồi mà hãy pram nâng miên chmua à trường mà bần tay ông chùm nông chùm rẽ đôi chìa đẹp sáp cả đời trên một khăn cứ tại mê đắc nam chôn cổ này là bò cam chia chia được tay nâng nẹt từ tua khâu trời cổ bầm phật này cam chia chia được tay tại phần nọ nẹt từ con nu có trời ban đây là tha ban lược lại tu đàm bay mình vô mò cắt tu ô làm nào tế pô cứ côn vô bài đẹp sạp xa chia vừa rụm rụm chia tại nẹt từ con nó khiêm ba trăm chứ ba nâng luôn bị pro thọ ban đa ha khơi về một tam đan phơ ca nghe nơi khnông xã con nưng tằng pê prực pê thngai rohot đọ pê yup thaim tiet man som ơ som chap yobol Do you know if the individuals who you just mentioned ta lok lang chung, if they received orders from elsewhere, or did they decide to perpetrate these killings on their own? Ta lục đăng tha kim miên tụt tu bệnh chia pì na oi mò sầm lạp nẹt tiếng ni tế rứ con nẹt tiếng ni sầm lạp mình nôn ni cứ đòi xá té cầm đứt luôn kì. Bạn sầm ọ cún mình mang đòi cầm đứt luôn kì thế. Nì cứ miền ca chặt tăng chia sầm ngắt nó cứ tăng giúp tăng thái, nẹt tăng ngon nó chia con chlo cứ côn cả si co cro thân ạ cầm để kì chặt tăng hay ốc tăng hin ấy chia mề nó cứ chia nẹt làng thân nào mà từ tua cướp cường cầm sẽ na cho nó rư co con chả lạt sầm ngắt được bao tây nóng nì xã con nâng tạm rong mà mình miền đòi cũng nứt luôn cái tê bạn cứ miền bọt bằng chia chia xong ngắt pì lơ hốt ở cầu mà xong ơ xong chạm dữ bò Do yesterday in your testimony, in addition to the killing of your wife and children, you mentioned some other members of your family who were killed during the period of democratic Cambodia. Specifically, you mentioned Nguyen Thanh Tay, your mother-in-law, Sa Kim Na, your sister-in-law, and Che Chan Sok Mlo. Can you first clarify for us what was your wife's relation to Che Chan Visal? Ta propon robos lok chop sat nyet ru ko mien tamneak tamnong yang mich dai
ជាមួយឈ្មោះជ័យច័ន្ទនិងជាមួយឈ្មោះវិសាលនេះបាទសូមអរគុណប្រពន្ធខ្ញុំបានឈ្មោះសាកំនីនឹងសាកំណាបងប្អូនកាត់បង្កើតនឹងគេដឹងច្បាស់ថាកូនរបស់លោកចៃកំអេងស្មានអ៊ីស្មានខុមជាមួយនឹងលោកស្រីងឿងធីបេដូច្នេះគេដឹងថាជាកូនកាត់វៀតណាមឆាយទៅហើយដល់កូនរបស់ខ្ញុំបាននឹងទៅទៀត គេយល់ថាគឺជាចៅកាត់វៀតណាមហ្នឹងក៏ប៉ុន្តែគួរឲ្យស្ដាយណាស់ដោយសារអ្នកទាំងអស់ហ្នឹងគ្មានចេះភាសាវៀតណាមណាមួយម៉ាត់ទេពីព្រោះគាត់ធ្វើបុណ្យធ្វើទានជាមួយនឹងពុទ្ធសាសនិកជនខ្មែរទាំងអស់រាល់ពេលគាត់និយាយតែភាសាខ្មែរសូម្បីតែវៀតណាមនៅមកគ្រួសារទៀតឆ្លោះគ្នាខ្ញុំសួរថាអូនឯងដឹងគេឆ្លោះគ្នារឿងអីគាត់ឆ្លើយថាមិនដឹងទេ ពីពួកគាត់អត់ចេះភាសានឹងគាត់រៀនតាំងពីទូគុមារឋានបរិវចនឋានឡើងរហូតដល់ថ្នាក់ទី4ប្រឡងឌីប្លូមថែមទៀតដូច្នេះគ្មានអ្វីជាមូលដ្ឋានគាត់សោះហើយខ្ញុំបាទហាក់ដូចជាបានស្ងប់ចិត្តដែរព្រោះឃើញថាបងប្អូនអនិកជនវៀតណាមឯគេនាំគ្នាទៅវៀតណាមមុនសភាពការណ៍ប្រហែល2-3 ខែមុនប៉ុន្តែយើងឃើញថាប្តីកម្ពុជាហើយ កូនមុខជាគេយល់ថាមិនពាក់ព័ន្ធអីទេប៉ុន្តែផ្ទុយទៅវិញរបបនេះបើជាចាប់សម្លាប់កុំថាតែមនុស្សសូម្បីតែកូនបាត់មួយក៏មិនអោយរួចដែរបាទនេះគឺតាមដែលពិនិត្យមើលឃើញទៅការតាមដានស៊ើបអង្កេតស្វិតស្វាញក្រៅនានារបស់ពួកគេនោះគឺខ្លាំងក្លាជ្រាលជ្រៅហើយមុតស្រួយខ្លាំងណាស់ដាច់ខាតយ៉ាងហ្មងបាទសូមអរសូមចាប់ I'd like to ask you specifically about your mother-in-law. Do you have any additional information about when she died or how she died? បាទសូមអរគុណព័ត៌មានបន្ថែមពីម្ដាយក្មេកខ្ញុំបានឈ្មោះវៀងទី B នេះគឺក្រោយថ្ងៃ7-8ខែក្រោយបានដឹងថាគេហៅឈ្មោះកូនកាត់វៀតណាមមកជុំគ្នានៅវត្តហើយបង្ខំឲ្យឡើងឡានទៅទាំងអស់គ្នាយកទៅសម្លាប់ចោលនៅខាង ភ្នំព្រិចផ្លូវទៅវៀតណាមផ្លូវពីកាចេះទៅលោកនិញបាទដោយវិធីណាគឺមិនដឹងទេប៉ុន្តែអ្វីទាំងអស់ត្រូវចប់តាមនឹងហើយដោយសារមនុស្សបំផុតនៅស្លាប់នឹងហើយដែរអស់បាទនេះគឺដឹងក្រោយតាមរយៈតែកងឡានឈ្មោះអាងក៏ថាម៉ែក្មេកគូឡាយឯងនឹងគឺនៅនឹងទាំងអស់ពួកខ្ញុំដឹកទៅដល់ព្រាមដេញឲ្យចុះព្រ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 ុះពួក Mr. Civil Party, I'd like to read to you an excerpt from your supplemental information form to see if that refreshes your memory in any way in regards to what you know about what happened to your mother-in-law. This is at E3/4845. English ERN 01-0507867
Thank you, Mr. President. My apologies. Some Okunrupthin. I'll begin again. Kim Chapadam. English. Sajit Mai. Yeah, and I'll play Son Mui. 05. Son Pram. 78. Pram P. Pram Mai. Pram Mui. Pram P. French. 02 1 3 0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 
ក៏ប៉ុន្តែខ្ញុំដឹងថាជនជាតិវៀតណាមទាំងអស់នោះគឺថាមិនត្រូវបានគេបញ្ជូនទៅប្រទេសវៀតណាមទេគឺត្រូវបានគេយកទៅសម្លាប់នៅតាមផ្លូវពីស្នូលទៅក្រចេះ Mr. Civil, does this accord with the direction that you just described to us? បាទសូមអរគុណគឺពិតប្រាកដយ៉ាងមែនពួកឆ្លួបប៉ុលពតបានហៅឲ្យទៅជួបជុំគ្នាឡើងឡាននៅក្នុងវត្តក្រគួរហើយដឹកចេញពីវត្តក្រគួរតម្រង់ទិសទៅខាងប្រទេសវៀតណាមពីព្រោះមានផ្លូវមួយពីកាចេះកាត់តាមលោកនិញទៅវៀតណាមតាំងពីដើមរហូតដល់បច្ចុប្បន្ននេះតែទៅឈប់ត្រង់ណាយកចេញបណ្ដាពីត្រង់ណាខ្ញុំបាទមិនបានដឹងទេទេ បងខំឪពុកក្មេករបស់លោកឲ្យរៀបការឡើងវិញក្រោយពីយកម្ដាយក្មេកទៅសម្លាប់ចោលហើយតើឪពុកក្មេករបស់លោកនឹងបានរស់រៀនមានជីវិតពីរបបកម្ពុជាប្រជាធិបតេយ្យដែរឬក៏អត់ទេបាទសូមអរគុណឪពុកក្មេកខ្ញុំបានឈ្មោះចាយកឹមអេងហៅស្មៀនអ៊ីគាត់ជាស្មៀនឃុំនៅឃុំក្រចេះខេត្តក្រចេះ ត្រូវបានគណៈសហការពលពួតយកទៅបង្ខំឲ្យរៀបការជាថ្មីជាមួយនឹងឈ្មោះមីងលេនបាទដែលគាត់អាយុ76ហើយនោះបាទក្នុងគូទី11រាប់ពី1 ពី 3 4 6គឺគូគាត់ចាយកឹមអេងស្មៀនអ៊ីជាមួយនឹងមីងលេនហើយអ្នកទាំងពីរនឹងក្រោយមកក៏ត្រូវគេសម្លាប់ទៅ មករីឯមូលហេតុយ៉ាងណានោះគឺខ្ញុំបាទមិនបានដឹងទេហើយឃើញអ្នកទាំងពីរនឹងគឺតទូកម៉ាកម៉ាដែលគេឲ្យនឹងយំហើមផ្នែកទាំងអស់បានន័យថាគាត់មិនស្មោះស្ម័គ្រនឹងចង់រៀបការទេពីព្រោះប្រពន្ធនឹងមុននឹងស្លាប់នៅក្នុងអំឡុងខែ11ហ្នឹងដល់11ហ្នឹងហើយមកខែ12បានបង្ខំឲ្យរៀបការហាក់ដូចជា ហើយចាប់បញ្ច្រករឺក៏ប្រើវិធីដើម្បីគៀបទៀតដាក់សម្ពាធលើហ្នឹងមករីឯការស្លាប់របស់គាត់នោះខ្ញុំបាទមិនបានដឹងទេគ្រាន់តែក្រោយមកបានលឺថាគេយកស្មៀនអ៊ីហ្នឹងទៅសម្លាប់ចោលនៅទៅនុកក្បាលសោងខាងកើតឃុំក្រគួលស្រុកក្រចេះខេត្តក្រចេះតែទីតាំងសម្លាប់ថងណាក៏ខ្ញុំបាទមិនបានដឹងដែរម្ល៉េះហើយយើងចង់រសាកសពឬក៏ កាសំណល់នៃក្រតកម្មនឹងមកធ្វើបុណ្យទានតាមប្រពៃណីក៏មិនបានដោយយើងមិនដឹងរោគមិនឃើញលុះបច្ចុប្បន្ននេះបាទសូមអស់សូមជាប់យុវល់ Do you know why your father-in-law? តើលោកដឹងទេហេតុអ្វីបានជាគេសម្លាប់ឪពុកក្មេករបស់លោក បាទសូមអរគុណដែលតាមខ្ញុំបាទដឹងគឺទី 1 គាត់
ជាមន្ត្រីរាជការសម័យមុនរបស់រដ្ឋាភិបាលតាំងពីសម័យសែនុម៉ៃឡុនណុលរហូតដល់សម័យប៉ុលពតនឹងទៀតគេដឹងកថាកាត់នឹងស្មានខុំស្មានខុំក៏ចេះក៏ចេះក្រងបាទអានឹងទី 1 ទី 2 ទៀតគឺពាក់ព័ន្ធនឹងកាសេបេគឺវៀតណាមពីពួកគាត់យកប្រព័ន្ធវៀតណាម ដែលបានកូនមកទៅជាកូនកាត់ហើយចៅមកទៅជាចៅកាត់នោះបាទដូច្នេះមានពីរចំណុចហ្នឹងបូកផ្សំជាមួយនឹងគាត់ថាគាត់មិនអាចរស់បានទេដោយសារប្រព័ន្ធកូនចៅទាំងអស់ត្រូវពួកប៉ុលពតយកទៅសម្លាប់បាត់អស់ទៅហើយតែគាត់រស់នៅជាមួយអ្នកណាដូច្នេះគាត់មិនសប្បាយចិត្តជាមួយនឹងការដែលអង្គការចាប់បង្ខំឲ្យរៀបការជាមួយនឹងគូថ្មីដែលជា គេហៅថាប្រភេទជនទី3វាមានទី1គឺពេញសិទ្ធទី2គឺផ្ញើឬផ្ញើអារត្រៀមទី3គឺពលរដ្ឋផ្ញើពលរដ្ឋផ្ញើនឹងគឺងាយនឹងផុយស្រួយគេយកទៅទាំងយប់ទាំងថ្ងៃមិនអាចដឹងស្មើមានជាស្មើមានទេបាទនេះគឺមានមូលហេតុនឹងចំណុចទាំងអស់ហ្នឹងដែលយើងវាយតម្លៃថាពិតជា Mr. Civil Party, this will be my last question to you. But you have also mentioned a number of brothers and sisters of your late wife and I would like to invite you to tell us if you know any of the circumstances of their deaths, of your brother-in-law, brothers-in-law, when they were killed, ខ្ញុំចង់ថាតើគេសម្លាប់ពួកគាត់នៅពេលណាគេសម្លាប់ដោយរបៀបណានឹងតើហេតុអ្វីបានជាគេសម្លាប់ពួកគាត់ប៉ះសិនបើលោកដឹងសូមលោករៀបរាប់បាទសូមអរគុណការចាប់យកទៅកាប់សម្លាប់របស់ពួកកងឈ្លបកម្ពុជាប្រជាធិបតេយ្យនេះគឺធ្វើជាសម្ងាត់គេថាមិនបាច់ចំណាយក្របរំសេវអីទេបាទ សម្ងាត់យ៉ាងម៉េចគឺឧទាហរណ៍ថាគេបញ្ជូនប្តីប្តីនឹងឲ្យទៅកាប់បងអងថ្នោតនៅទីឆ្ងាយហើយគេជំលះប្រព័ន្ធកូនអ្នកទាំងអស់នឹងទៅនៅកណ្ដាលទឹកនោះគឺកោះត្រង់នោះដែលពិបាកនឹងទៅមកព្រោះត្រូវមកខាងទៀតគឺជាភូមិភាគកណ្ដាលរីឯខាងត្រូវខេត្តកញ្ចេះនោះគឺជាតំបន់ 500 ប្រាំដូច្នេះអំណោយផលងាយយកទៅវាយសម្លាប់នៅទីកណ្ដាលកោះកណ្ដាលទឹកនឹងហ្មងបាទហើយចង់បញ្ជាក់ជូនថាក្រៅពីប្រព័ន្ធនឹងកូនខ្ញុំផ្ទាល់គឺមានសាច់ថ្លៃគឺប្អូនរបស់សាកំនីនឹងឈ្មោះសាកំណារីឯប្តីរបស់សាកំណានឹងឈ្មោះចិនសាអ៊ីមក៏ត្រូវគេយកទៅសម្លាប់ដែរដោយសារវាតាក់ពី កូនចៅវៀតណាមកាសេបេនឹងហើយកូនរបស់សាកំណាជាមួយនឹងចិនសាអ៊ីមនឹងឈ្មោះសារីនឈ្មោះសារ៉ាអីហ្នឹងក៏ត្រូវកាប់សម្លាប់ដែរពីព្រោះតាមទ្រឹស្ដីដែលថាជីកស្មៅត្រូវជីកទាំងរឹសហ្នឹងបាទដូច្នេះវាបន្តគ្នារហូតមកដល់ពេលនេះខ្ញុំអត់មានសេះសល់កូនកាលចំណងហ្នឹងទេមិនមែនយកតែម្ដាយទៅសម្លាប់ហើយទុកកូនឲ្យនៅទេគឺសម្លាប់ទាំងម្ដាយទាំងកូនទាំងម្ដាយទាំងកូន ដែលជាបញ្ហាមួយធ្វើឲ្យអ្នកដែលរស់នៅនឹងសែនក្តុកក្តួលនៅសល់តែប្រមាណខែទៀតនឹងដល់ថ្ងៃរំដោះខ្ញុំមានទុកព្រួយខ្លាំងណាស់ដោយសាររស់មិនបានឆ្លងផុតមិនរួចបាទអស់ទាំងគេគេក្បៀងឆ្លងផុតរួចដោយឡែកខ្ញុំនឹងប្រពន្ធកូនប្អូនបងថ្លៃប្អូនថ្លៃគឺត្រូវពួកទាហានឲ្យខ្មៅនឹងយកទៅសម្លាប់ចោលទាំងអស់ អត់មានមេត្តាករុណាឬមនោសញ្ចេតនាអ្វីទេត្រង់ហ្នឹងដែរខ្ញុំចង់សួរទៅមេដឹកនាំជនពោះកម្ពុជាប្រជាធិបតេយ្យសួរថាហេតុអ្វីបានជាអស់លោកមានកូនយោបល់សម្លាប់ទាំងកូនក្មេងកូនងាទេរៈទេរីកានឹងអស់អាលីញ៉ាហ្នឹង
đảm bay ở lục nó khai tới chia bệ át đi tếp lư bị phục lục rư giang mấy rư lục lục chăm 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 cầu cho nâng nè mọi việc nị tế vị thi cho bông cho bò nè chăm trong cầu lục ông nhị mẹ nâng phật đạo sít đạo lục trong ca thay trong cầu hay nâng ca tăng sầm nuôi chấm phù tam địa vị thiên chấm phù chuẩn chập chao bớt sân bớt lục miền bầm nong nè lục tìm thay nâng sầm nuôi thân tứ hay bề bề liệt đôi chia trở hơi thạp về nhà thập nhà đoàn đại chiến. Thank you, Mr. President. I actually have no further questions. Thank you, Mr. Civil Party, for being with us here today. I understand these are difficult issues to discuss. And I appreciate it. Hãy ban phép sa bị bắn hạ đại lục bị bạo trong căn nhà số một con. Anh chị lựa chọn trong mặt là vậy. Oui, merci, Monsieur le Président. Bonjour à tous. Vous habitiez dans la région 505. Est-ce que vous avez des informations ou est-ce que vous avez quelque chose que nous dire sur connaissance concernant la structure de cette région 505? Bạn xóm ở cuốn lô cái cắm khi ông bán ruột nơi đầm bòn pram rồi pram đầm bòn pram rồi pram nó cứ nơi khai cái chè nó kia đầm bòn xoay giặt đầm bòn xoay giặt nó mình thất nơi cắm cả đất nòm nơi phù phê tê đời lại nó tam đặc khi ông bán đăng bị pro nhẹ đại chia bà thiên đầm bòn pram rồi pram nó lập ở riêng sâu nơi lì xê cô sử mạng nó chỉ mùi khỉa mùa buồn nàn tại trong một cơ hội phát cót có thể cả nạc bồ bê vô tay sử mạng phóng này khi mà mát con ta đắng tại vì rương đó bọn xoay giá tay bà nông tế rì ai ra chà na xòm bọn giang na nú cư mến bán đắng thế mà xòm chóp xòm ỏ dự bỏ. Bien. Donc ce que vous nous dites, c'est que ce secteur autonome ne faisait pas partie de la zone. Est-ce que vous savez à qui il devait reporter? Chẳng lúc ta lúc đăng đại được thế thà đầm bòn này rìa cả từ thân nạn là ta miền ông của phép nó đã nâu lư đầm bòn pram rồi pram này nẹ nà kế chìa mê đầm bòn pram rồi pram này. Bạn xâm hợp cốn khiếm bán mình bán đăng đo ra chân là xâm bán rổ bỏ cả nạn đầm bán cả nạn phùm phía cả nạn nâng ổ tế tay tam để đăng cây phơi cá cứ đặt nóm đói cả nạn đầm bán mùi mà rì ai phùm phía cứ xền trong cây hơi tế tớp nhóm bán đăng tha bề là cái nạn đầm bòn pram rồi pram nó kì tha cái bót kì vô cái nạn phum phe isan vô mà đạ đào cày một tiết lư tha chậm cái nạn phum phe isan nâng tầng ó thả bụi nâng cái bót kì vô cái nạn pi phum phe bô pè vô mà đạ cục cường vậy nhỉ cày một tiết thả bô pè nâng cái bót kì vô pi cái nạn phum phe nia ra đầy tự đạ tiền mà sất tầm mục phai phai nâng ni tưởng ở bản nhưng mà đăng ban đã phần nặng bản xong ở quần. Donc si je comprends bien ce que vous dites, vous avez dit qu'il y a une série de cultures successives qui ont été dirigeantes du secteur 505. Est-ce que vous pouvez nous dire ce que vous faites, qui était la tête du secteur 505 lorsque vous Est-ce que c'était
ដែលជាកម្មបាលពីដើមទីតែម្ដងឬក៏ជាកម្មបាលមកពីភូមិភាគបេយ៉ប់ឬក៏ពីភូមិភាគបូពីឬក៏មកពីនិរដីលោកដឹងដែរឬទេសូមជម្រាបជូនតុលាការបើសិនជាដឹង បាទសូមអរគុណខ្ញុំមកសូមជម្រាបជូនតុលាការថាគ្រូបង្រៀនពីសម័យមុនដោយរូបខ្ញុំដែរនោះគឺត្រូវបានរត់ចូលព្រៃហើយកសាងខ្លួនឡើងជាគណៈតំបន់ 505 មានឈ្មោះដើមថាប៊ុនណានគាត់ដូរឈ្មោះក្នុងបរិវត្តហៅថាសមមិត្តជីតំបន់505ហើយប្រធានតំបន់នោះគឺ លោកគ្រូឈ្មោះសឹមសុនហើយដូរឈ្មោះជាសមមិត្តយ៉ែមក្រោយមកគេបញ្ជូនសមមិត្តយ៉ែមទៅធ្វើទូតនៅកូរ៉េរីឯគ្រូគ្រូមកចំនួនទៀតដែលតែងតែរិះគន់នឹងទេសដៀលខ្ញុំបាទនៅខាងក្រៅជាពិសេសបរតនោះត្រូវស្លាប់បាត់បង់ជីវិតទាំងអស់ដោយសារថាពួកគណៈតំបន់505ហ្នឹងក្បត់ ក្បត់នឹងបរិវត្តហើយថាធ្វើបន្សុទ្ធកម្មនៃចលនានោះបាទគេយកគណៈភូមិភិយឥសានយកទៅដាក់បាទហើយក្រោយមកទៀតតាមម្លងពីបីខែគណៈភូមិភិយឥសានទៅក្បត់ទៀតគេយកពីភូមិភិយបូព៌ាទៅដាក់ទៀតបាទចុងក្រោយហើយបានថាគណៈភូមិភិយឧបាសនោះគឺពួកក្បត់ធ្វើទុកទោសម្លេងប្រជាបរតន៍ Merci pour ces précisions. Ce que j'aimerais savoir, c'est lorsque votre épouse ភារយារបស់លោកនឹងកូនចៅរបស់លោកត្រូវបានគេសម្លាប់អាវុធស៊ូវនីបាទតាមលោកចាំនោះថាតើអ្នកណាជាប្រធានតំបន់505នៅសម័យនោះដែលជាកម្មភិបាលចាស់នៅទីនោះតើជាកម្មភិបាលរបស់ភូមិភាគបូព៌ាឬក៏ជាកម្មភិបាលរបស់នេរដីចង់ខ្ញុំចង់និយាយអំពីពេលដែលគេសម្លាប់ភារយារបស់លោកហើយនឹងក្រុមគ្រួសារថ្លៃរបស់លោកអ្នកណាជាប្រធានតំបន់ដែលលោកនៅនោះតំបន់ស្វាយ័តនោះ បាទសូមអរគុណការងារចាត់តាំងថ្នាក់លើរបស់គេនោះខ្ញុំបានអត់បានដឹងទាំងអស់ប៉ុន្តែចុងក្រោយគាត់បានដឹងថាគេថាគណៈតំបន់ 505 ហ្នឹងក្បត់គេដាក់គណៈតំបន់អាភូមិភិយឥសានយកទៅដាក់ហើយក្រោយមកទៀតថាគណៈភូមិភិយឥសានហ្នឹងសិតតពួកក្បត់គេយកពីបូព៌ាយកទៅដាក់ ហើយក្រោយមកទៀតគណៈភូមិភិយបូព៌ាថាសិតតពួកក្បត់ទៀតទៅគេយកគណៈភូមិភិយនិរដីទៅដាក់ខ្ញុំបានមិនដឹងថាឈ្មោះអីនៅឯណាយ៉ាងម៉េចទេគឺដឹងតែប៉ុណ្្នឹងបាទសូមចប់សូមអរយោបល់ Ma question n'est pas par rapport au nom des cadres, mais par rapport aux dates. Vous avez dit, sauf erreur de ma part, que l'exécution de votre épouse et de vos enfants avait eu lieu, il me semble, en septembre 1978. Est-ce qu'en septembre 1978, si c'était des cadres, ថានៅពេលនោះជាកម្មបាលមកពីបូព៌ាឬក៏ពីយ៉ប់ឬក៏កម្មបាល
ដែលមកពីនេះរដីទេកាន់មកកាន់កាប់តំបន់លោកនៅនេះតំបន់ពិសេសនេះពេលនោះអ្នកមកពីខាងណាខ្ញុំយល់ពីកាប់សម្លាប់គ្នាជាបន្តបន្តពីការក្បត់គ្នាជាបន្តបន្តនោះហើយក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើនៅខែកញ្ញាឆ្នាំ1605នេះនៅពេលដែលគេសម្លាប់ប្រពន្ធលោកតើអ្នកណាជាអ្នកដឹកនាំតំបន់505នេះ បាទសូមអរគុណការបញ្ហាសំណួរនេះខ្ញុំបាទយល់ពីលោកចៅក្រមមានយុបល់ហើយតែក្នុងខែកញ្ញាតុលាវិជ្ជាការនឹងធ្នូនឹងគឺចុងក្រោយឈ្មោះសមមិត្តបឿនទៅពីភូមិភាគនិរដីទៅកាន់កាប់កន្លែងនោះបាទសូមអរគុណ Je vous remercie beaucoup, monsieur le parti civil, pour cette question. Je vous remercie beaucoup, monsieur le parti civil, pour cette question. មេធាវីការពារលោកនុនជាមិនមានសំណួរសូមអរគុណលោកប្រធានបាទអរគុណហើយចុងក្រោយក្រុមប្រតិការជនទឹកក្រុមសហមេធាវីការពារក្តីលោកខៀវសំផនដើម្បីមានឱកាសសួរនៃដល់ជីវិតដើមម្ដងរដ្ឋប្រវេណីរុំនេះសូមអញ្ជើញបាទសូមអរគុណលោកប្រធានសូមក្រុមអង្គជំនុំរះសូមជម្រាបសួរដល់នៅរដ្ឋប្រវេណី ខ្ញុំបាទគុំសំអន់ជាសហមេធាវីជាតិរបស់លោកខៀវសំផនខ្ញុំសូមសួរលោកសំណួរមួយចំនួនជានំបងខ្ញុំចង់សួរលោកអំពីទីតាំងនៅកិច្ចទីតាំងដែលលោករស់នៅនោះថាតើខ្មែរក្រហមឬក៏កងទ័ពរំដោះបានចូលកាន់កាប់នៅតំបន់ភូមិឃុំរបស់លោកនេះពីឆ្នាំណាដែរ បាទសូមអរគុណសូមគោរពលោកប្រធានក៏ដូចជាគោរពលោកមេធាវីការពារជន់ជាប់ចោតដែរខេត្តប្រជ័យនឹងត្រូវបានរំដោះមុនគេនៅទូទាំងប្រទេសព្រោះចំនួននោះរណសេសាមគ្គីសង្គ្រោះជាតិតាំងពីថ្ងៃ 23 មីនាពេលដែលសម្ដេចសីហនុប្រកាសពីពេលកាំងក្រោយរដ្ឋប្រហារថ្ងៃ18មីនាឆ្នាំ 70 ដូច្នេះគឺមុនដំបូងនោះគឺរំដោះខេត្តប្រជ័យ ខេត្តកោះចេះរំដោះពីថ្ងៃ5មិនិនាអាទិត្យ5មិនិនា570មុនខេត្តនានានៅទូទាំងប្រទេសម្លោះហើយចលនានឹងគឺខ្លាំងក្លាហើយថាប្រៀបដូចទឹកបាក់ទំនប់ញឹងយុវជននារីភាគច្រើនគឺសុទ្ធតែចូលជួរទាំងអស់រហូតដល់គ្រូបង្រៀនសាស្ត្រាចារ្យជាដើមឡាក់ដូច្នេះខ្ញុំបាទជម្រាបគ្នាថា ខ្ញុំបាននៅខេត្តក្រចេះគឺនៅភូមិក្រគោឃុំក្រចេះខេត្តក្រចេះបាទសូមចប់សូមអរិយបាទសូមអរគុណបាទសិលមិញលោកមានប្រសាសន៍អំពីការផ្លាស់ប្ដូរពាក្យសម្ដីគ្នារវាងលោកហើយនិងគ្រូមួយចំនួនដែលធ្វើការជាមួយលោកដែលថាលោកមិនចូលបដិវត្តន៍ជាមួយគេនោះ តើការដែលខាងក្រុមគ្រូមួយចំនួនរត់ចូលបដិវត្តន៍ហ្នឹងឆ្នាំណាដែរលោកចាំទេមិត្តភក្តិរបស់លោកហ្នឹងណាបាទសូមអរគុណលោកមេធាវីមិត្តភក្តិរបស់ខ្ញុំហ្នឹងបានរត់ចូលជួធ្វើបដិវត្តន៍ហ្នឹងតាំងពីឆ្នាំ 1968នៅទៅទៀតបាទ គឺពួកគេសិតតែជាសិស្សច្បងរៀមច្បងគ្រូសាស្ត្រាចារ្យនៅវិទ្យាល័យប្រកុសសម័កនោះបាទហើយគេបានតាមដានស្រាវជ្រាវរកឈ្មោះមិត្តភក្តិ
ដែលរួមចំនួនដើម្បីពូតប្រំទៅជាកម្លាំងក្នុងនោះមានតែខ្ញុំបាទម្នាក់ទេដែលបដិសេធឲ្យមិនហ៊ានចូលនឹងគេព្រោះខ្ញុំបាទយល់ឃើញថាទី1យើងក្រីក្រខ្វះខាតគេថាអវណ្ណៈនឹងហើយដែលគេត្រូវការត្រូវការអវណ្ណៈអធននឹងរបស់កម្មកកកសិករនឹងលោកឯងត្រូវដឹងថាថ្ងៃពិតជារះក៏ហោមឆ្អិនឆ្អៅនៅទីខាងកើត ហើយអាកួតទោះបីឯងរងាវក៏ដោយមិនរងាវក៏ដោយក៏ថ្ងៃនៅតែរះដែរបដិវត្តមិនអាចធ្វើតែពាក់កណ្ដាលផ្លូវឲ្យលុបចោលទេដំណេកអាចដេកពាក់កណ្ដាលយប់បានហូបបាយអាចហូបពាក់កណ្ដាលឆ្អែតបានតែការធ្វើបដិវត្តនេះត្រូវធ្វើឲ្យចប់ចុងចប់ដើមលក្ខណៈណាស់បាទគេបានផ្ដល់បាទសូមអរគុណខ្ញុំបានស្ដាប់អ្វីដែលលោករៀបរាប់អំបញ្ញមិញនេះពីម្សិលមិញដែរ អញ្ចឹងខ្ញុំសូមសួរទៅសំណួរមួយទៀតតាក់ទងទៅនឹងការបរិឆេទនៃការបញ្ជូនម្ដាយក្មេករបស់លោកហើយនឹងការបរិឆេទការស្លាប់ឬក៏ត្រូវគេសម្លាប់ឪពុកក្មេករបស់លោកលោកចាំបានទេថាឆ្នាំណាដែលម្ដាយក្មេករបស់លោកត្រូវគេបញ្ជូនទៅ វៀតណាមនោះដែលលោកក្រោយមកលោកថាត្រូវគេសម្លាប់នៅតាមផ្លូវបាទសូមអរគុណឆ្នាំដែលគេចាប់ម្ដាយក្មេងខ្ញុំយកទៅនេះគឺក្នុងឆ្នាំ 1978 លោកអាចចាំខែបានទេហើយឬក៏កាលៈទេសៈណាដែលអាចចាំថាក្នុងចន្លោះខែណាបានទេ បាទសូមអរគុណក្នុងចន្លោះខែ 10 ទៅខែ 11 ឆ្នាំ 1978 បាទសូមអរគុណលោកបានបញ្ជាក់ផងដែរពីម្សិលមិញថាឪពុកក្មេករបស់លោកត្រូវបានបង្ខំឲ្យរៀបការហើយព្រឹកមិញនេះក៏លោកបានបញ្ជាក់ផងដែរតើលោកអាចបញ្ជាក់ពីចន្លោះពេលដែលឪពុក ក្មេករបស់លោកត្រូវរៀបការសាឡើងវិញបានទេរយៈពេលប្រហែលខែក្រោយពីបាត់ម្ដាយក្មេករបស់លោកទៅបាទតំបាទតំបាទសូមអរគុណគឺម្ដាយក្មេកខ្ញុំប៉ាន់ស្មានថាក្នុងខែ 10 78នេះគេយកទៅហើយឪពុកក្មេកនឹង ត្រូវគេចាប់បង្ខំឲ្យរៀបការថែមទៀតក្នុងរវាងខែ 11 1978ទោះបីជារៀបការហើយក៏ដោយក៏គេមានពួកកងឈ្លបតាមដានទៅដល់ផ្ទះដល់សម្បែងទៀត តើពីអ្នកនឹងចោះសម្រងនឹងគ្នាឬអត់តើពីអ្នកនឹងនិយាយគ្នារឿងអីថែមទៀតបាទដើម្បីតាមដានសញ្ជនឬសញ្ជនពួករបស់ចុងក្រោយយកស្មានអីនឹងទៅសម្លាប់សូមអស់សូមជម្រាបបាទសូមអរគុណលោកដឹងពីណាពីរឿងតាមដានក្រោយពេលរៀបការហ្នឹងមានអ្នកណានិយាយប្រាប់លោកឬមួយក៏លោកដឹងបើរបៀបណា បាទការដែលដឹងនេះបញ្ជាក់ជូនថាគឺពួកកងឈ្លបនឹងត្រូវតែតាមដានមុខសញ្ញាទាំងយប់ទាំងអាត្រៀតអាត្រៀតក៏ឮសូរឆ្កែព្រុសមនុស្សដើរទៅតាមលួបស្ដាប់គ្រប់ទីកន្លែងទាំងអស់អត់មានលាស់ថ្ងៃណាពេលណាទេបាទចំណុចនឹងហើយដែលខ្ញុំបាទបានដឹងពីព្រោះសូម្បីខ្លួនខ្ញុំបាទនឹងក៏ត្រូវពួកកងឈ្លបនឹងតាមដាន លួចស្ដាប់នៅពេលយប់ដែរតែធ្វើសកម្មភាពអ្វីនិយាយជាមួយអ្នកណាឬក៏យំខ្សឹកខ្សួលអីតែម្នាក់ឯងឬយ៉ាងណាដូច្នេះស្ថិតក្នុងសភាពមួយដែលគេដាក់សម្ពាធខ្លាំងណាស់មិនអាចនឹងបរិយាយឲ្យអស់បានបាទសូមចាប់សូមអរយោបល់បាទសូមអរគុណ
Look, ban bên chia, bimon bun tạch đại hà, net đại thuê chia gong chlope in ng chia, con chow net srok, a net đại chia mean vân nát, at hôn, nâng nâng mullet hà nâng, chung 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 บาดสมอกุลខ្ញុំបាទស្កល់ពួកកងឆ្លូបទាំងអស់នេះពីព្រោះឃើញដើរចាត់ចែងតាមភូមិឃុំហ្នឹងមានឈ្មោះអុកតាំងហ៊ីនហ្នឹងជាមេដែលខ្ញុំបានជម្រាបហើយមានឈ្មោះអាដាំហ្នឹងមានឈ្មោះម៉ុងហៀងហ្នឹងនិងមានឈ្មោះអាស្រួយអាឈឿងថែមទៀតបាទគឺក្រៅពីពួកទាំងអស់ហ្នឹងដែលធ្លាប់ខោឃើញនឹងតាមដានពួក12មេសាទៅហ្នឹងក៏គេតាមដានហើយព្រឹកឡើងស្រាប់តែហៅយកទៅអប់រំរៀនសូត្របាត់ខ្លួនរហូតដល់បាទសូមចាប់សូមអរយោបល់បាទសូមអរគុណកងឆ្លូបដែលលោករៀបរាប់ឈ្មោះអំបញ្ញមិញហ្នឹងគឺជាអ្នកបានតាមដានពីឪពុករបស់លោករៀបការដែរតើអញ្ចឹងមែនទេបាទពិតប្រាកដហើយបាទសូមអរយោបល់បើអញ្ចឹងមានន័យថាកងឆ្លូបដែលលោករៀបរាប់ឈ្មោះអំបញ្ញមិញហ្នឹងគឺធ្វើការតាំងពីចំនួន70រហូតមកដល់78ឬក៏79តើអញ្ចឹងមែនទេបាទពិតប្រាកដហើយកងឆ្លូបហ្នឹងធ្វើការតាំងពី70មករហូត75ហើយក៏ធ្វើការអញ្ចឹងទៀតរហូតដល់79ហើយបានបាត់រត់បែកខ្ញែកគ្នាបាទសូមចប់សូមអរយោបល់បាទលោកអាចបញ្ជាក់បានទេថាក្នុងរចនាសម្ព័ន្ធដឹកនាំថ្នាក់ពីសហករឃុំរហូតដល់ស្រុកឬតំបន់ហ្នឹងមានការផ្លាស់ប្ដូរពីត្រឹមថ្នាក់ណាដែរព្រោះលោកបានបញ្ជាក់មុននេះអមិញនៅពេលដែលលោកឆ្លើយជាមួយនឹងលោកចក្រមសង្មាក់ឡាវែងលោកបានបញ្ជាក់អំពីការផ្លាស់ប្ដូររហូតដល់ទៅ4ដងនៅក្នុងតំបន់ស្វាយ័ត505នោះបាទសូមអរគុណការផ្លាស់ប្ដូរនឹងគឺដឹងតាមរយៈគណៈសហករគេមកបើកមីតិញប្រជាជនផ្សព្វផ្សាយសភាពការរៀងរាល់ថ្ងៃទី10ថ្ងៃ20និងថ្ងៃ30គេបានផ្សាយថានៅភូមិភាគបូពាឈ្មោះឈូកឈ្មោះឌឿនឈ្មោះស្រេងឈ្មោះចក្រីនឹងសិតតាពួកក្បត់ដូច្នេះប៉មានការឆ្លៀវវៃបានដកពួកនឹងចេញហើយដាក់ពួកនិរដីចូលមកវិញនេះដែលខ្ញុំបានចាំសូមអស់សូមចាំយោបល់បាទចឹងខ្ញុំសូមបញ្ជាក់សារឡើងវិញសហករប្រធានសហករឬក៏គណៈសហករដែលលោកបានឃើញតាំងពីឆ្នាំ70ឬក៏75រហូតមកហ្នឹងគឺមានការផ្លាស់ប្ដូរទេកាលសម័យហ្នឹងបាទសូមអរគុណហាក់ដូចជាពុំមានការផ្លាស់ប្ដូរទេគឺតាំងពីដើមរៀងរៀបដល់រាប់មកគឺជាលំនាំទៅអញ្ចឹងរហូតដល់ចុងក្រោយហ្នឹងសូមចាប់សូមអរគុណបាទសូមអរគុណជួយតកតងគណៈឃុំវិញលោកមានស្គាល់នៅក្នុងឃុំរបស់លោកគណៈឃុំហ្នឹងមានការផ្លាស់ប្ដូរយ៉ាងម៉េចដែរទេបាទសូមអរគុណដូចជាគ្មានគណៈឃុំឯណាត្រូវទទួលការផ្លាស់ប្ដូរតំណែងតួនាទីភារកិច្ចអីទេគឺតែគណៈសហករនិងគណៈសហគមន៍តែប៉ុណ្ណោះដែលគ្រប់គ្រងសួរនាំប្រជាពលរដ្ឋបាទសូមអរគុណបាទសូមអរគុណទាក់ទងគណៈស្រុកលោកមានស្គាល់គ
ខ្ញុំបានជួបជុំគណៈស្រុកជាបុគ្គលឬមួយក៏តាមរយៈអង្គប្រជុំណាដែលលោកបានចូលរួមទេ បាទដែលតាមខ្ញុំបានធ្លាប់ចូលរួមគឺនៅក្នុងឆ្នាំ 1973 ពេលដែលសង្គ្រាមអាកាស 200 យប់ 200 ថ្ងៃទម្លាក់ក្របបែកគឺឃើញមានឈ្មោះលោកសាស្ត្រាចារ្យទីអុលទៅបើកសន្និបាតនៅក្នុងមួយពេលបាទហើយគាត់ហៅអតីតគ្រូបង្រៀនទាំងអស់មកចូលរួម ឲ្យឈ្មោះថាមហាសន្និបាតបញ្ញាវ័នគឺក្រៅពីនោះមកគឺខ្ញុំបានមិនដែលបានទៅចូលរួមស្អីណាធំដុំទេមានតែប្រជុំតាមសហគមន៍ជាមួយគណៈសហគមន៍តែប៉ុណ្ណោះបាទសូមចប់សូមអរគុណបាទសូមអរគុណសំណួររបស់ខ្ញុំតាក់ទងទៅនឹងគណៈស្រុកថាតើបើសិនជាលោកស្គាល់ឬក៏មានទំនាក់ទំនងជាលក្ខណៈផ្ទាល់ខ្លួនជាលក្ខណៈបុគ្គល លោកអាចជម្រាបជូនអង្គជម្រាបបាទបាទសូមអរគុណតាមរយៈដែលឆ្លងកាត់ក្នុងរបបប៉ុលពតនោះឃើញមានគណៈស្រុកឈ្មោះបឿនមួយដែលមានការលេចធ្លោហើយខ្ញុំចងចាំឈ្មោះនោះបានដល់បច្ចុប្បន្នជម្រាបជូនបានប៉ុណ្ណឹងបាទសូមអរគុណ គាត់កាន់គណៈស្រុកក្នុងស្រុកកកូរបស់លោកនឹងរហូតឬមួយក៏មានការផ្លាស់ប្ដូរដែរ បាទសូមអរគុណ ការដែលគេបញ្ជូនគណៈស្រុកឈ្មោះបឿនទៅឲ្យគ្រប់គ្រងនៅ សហគមន៍នៅក្នុងឱកាសនោះពេលនោះឆ្នាំនោះគឺដោយអត់មានការផ្លាស់ប្ដូរឯណាទៀតទេរហូតដល់កងទ័ពអំណាចស្វ័យបែកទៅប្រហែលបាទសូមចាប់សូមអរគុណបាទសូមអរគុណដោយសារតំបន់ 505 ជាតំបន់ស្វ័យយ័តដែលលោកបានជម្រាបខាងដើម លោកចាំពីរចនាសម្ព័ន្ធនៅក្នុងថ្នាក់តំបន់នេះទេការផ្លាស់ប្ដូរជាច្រើនដងដែលលោកបានមានប្រសាសន៍ហ្នឹងតើតើវាមានទំនាក់ទំនងឬជាឥទ្ធិពលអីដល់ថ្នាក់មូលដ្ឋាននៅពេលដែលមានការផ្លាស់ប្ដូរម្ដងម្ដងហ្នឹង បាទសូមអរគុណការដែលផ្លាស់ប្ដូរគណៈស្រុកម្ដងម្ដងនោះឥទ្ធិពលនឹងការទទួលមកវិញនោះចុងក្រោយនោះគឺឈ្មោះសមមិត្តចែតខ្ញុំដឹងច្បាស់ថាគាត់គឺជាគ្រូបង្រៀនផ្នែកហ្វីស៊ីកគីមីហើយគាត់មានសិលធម៌ជាមួយនឹងកម្មាភិបាលនារីនោះរាប់សិបអ្នកទៅ គេថាខាងគណៈតំបន់នោះក្បត់នឹងអង្គការថ្នាក់លើគេយកគាត់នឹងបាត់ទៅហើយផ្លាស់ប្ដូរមកវិញភូមិភាគនៅដីដែលខ្ញុំបានជម្រាបជូនលោកពីខាងដើមខ្ញុំបានដឹងប៉ុណ្ណឹងថាអរគុណបាទសូមអរគុណតាក់ទងនឹងឪពុកក្មេករបស់លោកខ្ញុំចង់ដឹងថាតើឪពុកក្មេករបស់លោកស្លាប់ដោយមូលហេតុអីដែរលោកអាចបញ្ជាក់បានទេ បាទសូមអរគុណដោយខ្ញុំជម្រាបជូនខាងដើមហើយថាឪពុកក្មេកខ្ញុំជាស្មៀនឃុំនៅឃុំក្រចេះគឺជាមន្ត្រីកាលពីរបបសេនុលន់នល់ទី1ដែលគេកត់សម្គាល់ហើយទី2ជាប់ខ្សែកាស៊ីបេដែលគាត់មានប្រព័ន្ធជាវៀតណាមឈ្មោះវៀងធីបេហ្នឹងដែលជាហេតុនាំឲ្យគេយកគាត់ទៅសម្រាប់ចោលហ្នឹងបាទ អរគុណសូមចោទលោកចាំពីទីតាំង
កន្លែងដែលយកទៅសម្លាប់ទេឬមួយក៏លោកដឹងពីការសម្លាប់នេះក្រោយមកទេលោកអាចបញ្ជាក់បានទេបាទសូមអរគុណទីតាំងនិងការដែលពួកកងឈ្លបយកគាត់ទៅសម្លាប់ខ្ញុំបានបញ្ជាក់រួចហើយគឺនៅទំនប់ក្បាលទន្សោងខាងកើតឃុំក្រគួស្រុកប្រជេះខេត្តប្រជេះប៉ុន្តែទីតាំងថងណាមួយ គោដៅច្បាស់លាស់ខ្ញុំបានមិនដឹងទេបាទអរគុណសូមចាំលោកបានបញ្ជាក់ខាងដើមអំពីពេលវេលាដែលគាត់រៀបការហើយក្រោយមកក៏មានការតាមដានទៅលើគាត់ជាឪពុកក្មេករបស់លោកហ្នឹងលោកអាចបញ្ជាក់ពេលវេលានៃការស្លាប់ចុងក្រោយពេលវេលាចុងក្រោយនៃការដែលឪពុកក្មេករបស់លោកត្រូវគេយកទៅសម្លាប់ហ្នឹងបានទេ ដែលលោកដឹងជាចុងក្រោយណាលោកដឹងថាគាត់ត្រូវបានយកទៅសម្លាប់ឬក៏លោកបាត់ខ្លួនហ្នឹងនៅពេលណាបាទសូមអរគុណពេលវេលានៃការរៀបការនិងពេលវេលាស្លាប់ចុងក្រោយរបស់ឪពុកក្មេកខ្ញុំបាទឈ្មោះស្មៀនអ៊ីហ្នឹងគឺនៅក្នុងឆ្នាំ 1978 គឺដាក់សម្ពាធយ៉ាងប្រញាប់ប្រញាល់ជាទីបំផុតដើម្បីរៀបការឲ្យតាន់បាទរៀបការឲ្យតាន់ដល់ចិត្ត8ហ្នឹងមានការបង្កើតឡើងនៅរណសេពីធ្នូនៅឃុំជើងឃ្លូស្រុកស្នួលខេត្តកោះចេះហើយគឺសូសំលេងកំភ្លើងធំរបស់កងទ័ពវាយចូលហើយដូច្នេះគឺជានាទីចុងក្រោយដែលពួកកងឈ្លបយកកាត់ទៅសម្លាប់ចោលនៅទំនប់ក្បាលទន្សោងដោយបានជម្រាបជូនខាងដើមទៀត បាទសូមចាប់សូមអរគុណបាទលោកធានខ្ញុំអស់សំណួរសូមអរគុណអរគុណបាទហើយជាចុងក្រោយនេះលោកអ៊ុយសុនឡាយលោកអាចថ្លែងរៀបរាប់អំពីស្ថានភាពទុកសោកវេទនានៅផ្ទះសនកម្មចុងក្រោយបញ្ចប់និងអាចមានសំណួរបើសិនជាលោកមានបំណងតាំងសំណួរចំពោះជនជាប់ចោតធ្វើតាមរយៈយើងជាប្រធានអង្គជំរះនោះគឺលោកអាចធ្វើបានសូមអញ្ជើញមក ខ្ញុំបាទសូមគោរពលោកប្រធានអង្គជំនុំជម្រះខ្ញុំបាទសូមមានសំណួរពីរតាមរយៈលោកប្រធានអង្គជំនុំជម្រះដើម្បីសួរទៅជន់ជាប់ចោលតាំងពីរូបដែលស្ថិតនៅក្នុងសាលសវនាការក្តីនៅខាងក្រៅក្តីក៏ដោយសួរថាតើហេតុអ្វីបានជាគោលនយោបាយរបស់កម្ពុជាប្រជាធិបតេយ្យនេះយកទាំងកូនក្មេងដែលមិនដឹងអីឲ្យគ្មានទោសសោះនេះ យកទៅសម្រាប់ចោលយ៉ាងដូចនេះនេះគឺជាសំណួរទី1សំណួរទី2តើហេតុអ្វីបានជារបបកម្ពុជាប្រជាធិបតេយ្យនេះយកអ្នកកាន់ពុទ្ធសាសនាដោយលោកឪពុកខ្ញុំជាចាវត្តចោលប្រកាន់ថាជាខ្មាំងបង្កប់ស៊ីរូងផ្ទៃខ្ញុំក្នុងដោយប្រការណាមួយយ៉ាង តើអស់លោកនឹងចង់คลายទៅជាអតិទេពនៅលើផែនដីនេះឬក៏คลายជាសម្បញ្ញូពុទ្ធដោយកាត់ក្រាន់តែដុតធូបអត់មានធូបគឺមានតែដើមព្រិចដែលងាប់ងាប់នឹងដុតហើយកាត់ថ្វាយគុំរំលឹកពុទ្ធប្រធរព្រះសង្ឃត្រៃសានៈគុំទាំង 3 តែប៉ុណ្ណោះមកខ្ញុំបាទមានសំណួរទាំងពីរហ្នឹងសូមឲ្យឆ្លើយប្រាប់មតិជាតិនិងអន្តរជាតិឲ្យឃើញច្បាស់នេះគឺជាសម្លេងចុងក្រោយរបស់ខ្ញុំបាទនៅរស់វ័យប្តឹងទៅអន្តរជាតិក៏ដូចជាផ្សាយទូទៅពេញសកលលោកថារបបខូខើប្រីផ្សៃបលៃពូជសាសអន់ដេរថៃនេះដែលកើតមាននៅកម្ពុជាគឺពួកមេដឹកនាំជន់ខ្ពស់នៃកម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរបបនេះដែលត្រូវទទួលបន្ទុកបាទខ្ញុំបាទមានតែ
ខ្ញុំសូមជម្រាបលោកអ៊ុចសុនឡាយថាតាមបទបញ្ញត្តិនៃប្រធាន 21 អនុប្រធាន 1 ចំណុចខបានចែងថា
ในวิธีมเตยขนงระบบอ่อนแบบปิดมันขนงตลาการกัมพูชีใจท่าในกรุ๊ปน้ำหนักการถึงอ้อในกิจกรรมนาการในเตปิธีอ่อนยมแรกเตอร์ปรับอภิสิทธิ์ในสิ่งที่มันลอยตอบจนนังสมนัวดอกจนจบเจ้าไอ้ในขนงสามนาการกัมพูชีที่ผมใบแค่เมกะราชนำปีบอลดับรัมบนต่อปีอ่อนยมแรกบานสนับจนจบเจ้าแต่ปีเนี้ยลอยเป็นเจ้าปีกาได้ครูนกอดสมเรศาสิทธิ์ในสิ่งที่มันลอยตอบจนนังสมนัว ให้อังยมแรกก็บานกอดทำกอลท่าจนจับเจ้าแต่ปีนี้เนื้อแต่เรศาจมโหระบบขลุ่นบรรโตอันวัดสุดในช่วงเย็นบรรลอยตอบระดับเลือกแรงแต่นั่งรอดาวปีหน้าได้อังยมแรกตลาดตะวงมาตัวปอนดเมียนเจ๋อเละฉบับเซย์ไปจนจับเจ้าหรือกอบีสหมิตรวิกาเปียกได้จนจับเจ้าให้นักน้องสามนาการุอังยมแรกบานกำหนดเอาจนจับเจ้าหนึ่งสหมิตรวิกาเปียกได้จนจับเจ้าเตรียมเงินการตัวตัวคนเตยขนมกายจุนดมนั่งบอกอังยมแรกให้บานตอนไปเวรีนั่งเมียนประสัตย์เพียบประสันบายจนจับเจ้า บานสมรจัดและบังสุดในสิ่งที่มันลอยตอบให้ยุโรปชลอยตอบนั่งสมนัวระบบอังยมเร่หรือระบบเพื่อที่เปียกวันในขนมดำนาการนามุ้ยในการจำนาการสามนาการหรือกระไดนี่ให้ละหุ่นบรรดาปีนี้อังยมเร่เหมือนตอนบานแต่ตัวดำนั่งปีกาพระประตูจมโฮระบบจุนจับเจ้าตั้งปีเนี้ยปีกาสมรจัดและบังสุดนองการในสิ่งที่มันลอยตอบมกจิกายุโรปชลอยตอบนั่งสมนัวเลยให้ตามบัตรปัญญาในฉบับเจ้าเทอร์มิ่นเตียงฉบับปรุมตอนชี้นั่งแบบอันตรปรุมตอนอันตรายชี้ คืออังยมเร่มันอ้ายเบียนสุดรองกาบังคัดบังคอมเอาจนจบเจ้าสลายตอบหนึ่งสมนัวระบบอังยมเร่หรือกับเพื่อกีบานเลยสมโลกเชียบไออังยมเร่ก็ออกก้นโลกอุจฉลายสามนาคาสดับตะไคกัมหนึ่งสดายทลายปีรอบอันปีสตอกตกเสาเป็นตัวนี้หนึ่งสถานเพียบเชี่ยนักกัมขนมธนาเจดามันดังรอบนี้ได้ลูกอ่างท่าบานตัวร้องหนึ่งขนมลองระบบกรรมปีเชียบไทยนุบานดอลตีมิจอมเฮ้ย ให้สักใครกำนั่งแสดงใจรอบรอลูกนี่นั่งไอรูมเพียกเตี้ยนของการสวยโรคกาปุ่นนั่งเรื่องกระไดนี่ไอวัดเมียนบอกลูกนึกอวตารนี่เลยมีเพียบจำใบเจ็ดหายลูกไอเบอร์ตลับด้วยการดำเนินฐานหรือก็โกดาวน์นะได้มีไอลูกเมียนบอมรองจังเตอร์บันเฮ้ยไอสมลูกก็มีตกกระเพียบล้อจูบแต่สำนางล้อบานแสดงซอกแสดงจำเริญไออ่องจำได้ก็สมอกุลลูกบุญลำหัวบกเล็กองกาทีพีโอ ไอ้สำนักการสนับสนุนในเรียบรอบทุกเสาร์วันนี้ท่านเพียบชนะการนักไทยสักใครกำดามดังรับแบบนี้เปียปอนดังอังไฮต์การประพฤติแต่เลือกรมมนุษย์กูดาวเจริญเจ้าปูจุนจิตจามเจ้าปูจุนจิตเวียดนามหนึ่งเจ้าปูอัตยะเนรตการในระบบสาธารณรัฐขมายมันดาวตีมันจับเฮ้ยลูกไอ้สมระมันเฮ้ยไอ้มันไตรรัฐบาลตะลักษณ์สำหรับรวยจมวันนักบอกเล็กในองค์เพียบของเพียสะใส่ยังในจมเลี้ยจุนลูกสุนไลบริษัทรับการดำเนินการทานบกกดกับกูดาวน์นะได้กอดเมียนบำรองจองเตอร์มันเฮ้ย ไอ้องค์จำเริญสมัยเจ้าท้าในกรอยปีสมระนี่องค์จำเริญมันทัวร์สามนาคาสระตะไคกรรมสะใสเดมิฮัสเนียมปีทีทีดับยูผมบุญโดยสามสิบใบเปียปอนังองค์เฮดมันตีสันสกโอกรไซน์สมพระปีกีชีบเวลานี้ก็ดอปีสมระเฮ้ยองค์เปียประกาศสมระแค่ปีนี้เติร์ดโฮดมองดอกกันละสมมันเจริญโจลวิ่งทำไมมันโตกันจำนาคาสามนาคาสมระเจ้า